អរុណសួស្តីកូនកូនមានទឹក10មានទឹក100មានគីឡូមានស្ទឹងមានជ័យថ្ងៃនេះគឺជាថ្ងៃអង្គារទី3ខែ3ឆ្នាំ2026កូនកូននឹងទទួលបាននៅតម្រុយប្រចាំថ្ងៃដែលម៉ែសម្រិតសម្រាំងយ៉ាងពិសេសសម្រាប់ចែកជូនកូនបុត្រាបុត្រីទាំងអស់គ្នាចាគឺម៉ែមានក្បួនមួយជាក្បួនដែលម៉ែសម្រេចចិត្តថាឲ្យលេខនេះលេខនោះទៅកូនណាលេខតូចលេខធំបានតែលេខ3លេខហ្នឹងឲ្យទៅកូនក៏ម៉ែមានក្បួនបើមិនមានក្បួនទេមិនដឹងជាថាត្រូវឲ្យលេខអីទេកូនអើយណាហើយក្បួនហ្នឹងជាក្បួនដែលមានស្រាប់នៅក្នុងធម្មជាតិអញ្ចឹងកូនគ្រាន់តែយើងអត់ចាប់អារម្មណ៍ហើយយើងយកអាហ្នឹងមករៀបចងក្រងតាក់តែងឲ្យស្រួលកត់ចំណាំអញ្ចឹងដូចក្បួនមេលេខចឹងពី2ដង4ពី3ដង6ពី4ដង8ចាំពិតយើងមានស្រាប់មកហើយនេះអត់ចេះអក្សរក៏គាត់ចេះគិតដែរណានេះអត់ចេះអក្សរបកកាយគិតលេខណាព្រោះអីព្រោះយើងដឹងថាពី2ដង4វាធម្មជាតិមកស្រេចនៅលើភពផែនដីហ្នឹងពី3ដង6វាមានស្រេចគ្រាន់តែអ្នកប្រាជ្ញហ្នឹងចងក្រងថានេះជាលេខគណនាចំនួនជាមួយនឹងលេខ2ចាចំនួនគត់ជាមួយនឹងលេខ2ចាធ្វើឲ្យយើងចំណាំទៅទន្ទិញស្រួលមានក្បួនមានខ្នាតទៅណាមានការរត់សោតមាត់ឲ្យត្រឹលទៅធ្វើឲ្យខួរក្បាលយើងនឹង reflect ចងចាំលឿនស្រួលងាយស្រួលយល់ចាំបានយូរអត់ភ្លេចចាអ្វីអ្វីដល់តែធ្វើឲ្យមានក្រមជាងបានអត់ងាយភ្លេចចាហើយសួរថាអាចំនួន6 4 10 100ហ្នឹងមានតែមានគេបកកែតែអត់ទេមានយូរហើយណាតាំងពីសម័យណាក៏មានហើយតាំងថ្មអាលីងមនុស្សអាលីងថ្មយកសាច់ស៊ីអាហ្នឹងក៏មានដែរកូនហើយដូចសួរថាអូទឹកទឹកមានតែទឹកមានយូរឯងហើយក្នុងទឹកហ្នឹងមានធាតុអីផ្សំឲ្យកើតជាទឹកអាមានអុកស៊ីសែនមានអ៊ីត្រូសែនអញ្ចឹងមានស្រាប់ឯតាមានស្រាប់ធម្មជាតិកើតមនុស្សប៉ុចមកគឺមានស្រាប់អញ្ចឹងគ្រាន់តែមនុស្សហ្នឹងវែកញែកមើលទៅឃើញហើយទៅសេមកកត់ត្រាទុកប្រាប់យើងឲ្យដឹងឲ្យសិតចាំឲ្យចំណាំឲ្យងាយស្រួលក្នុងការរៀនសូត្រអញ្ចឹងណាចាហើយក្បួនចឹងហ្នឹងដូចក្បួនសម័យកាលគីមីវិទ្យាចឹងដូចថាគីមីវិទ្យាថាចំនួនអាតូមអុកស៊ីសែនមាន2ចឹងទៅខាងស្ដាំក៏មាន2អីអញ្ចឹងទៅអ៊ីត្រូសែនមាន5ខាងស្ដាំអ៊ីត្រូសែនមាន5ទៅអញ្ចឹងដូចជាតួលេខដូចថាខាងឆ្វេងមាន2 7ដងខាងស្ដាំក៏លេខ2 7ដងខាងឆ្វេងលេខ0មាន6ដងខាងស្ដាំក៏មានលេខ0 6ដងហើយវាដូចសម័យកាលគណិតវិទ្យាដូចយើងគណនាបូកដកគុណចែកចែកអីអញ្ចឹងណាសម័យកាលណាជំនួសអញ្ញត្តិរកឃើញចំនួនអញ្ញត្តិហើយយកមកគណនាដូចយើងអញ្ញត្តិយើងអញ្ញត្តិគឺជាអ្វីដែលយើងអត់ទាន់ដឹងណាយើងគ្រាន់ថា A B C D ហូអីចឹងណានឹងជាអញ្ញត្តិហើយយើងអត់ដឹងទេណាមិនមិនអត់ដឹងមួយឆ្នោតអត់តាន់ចេញផងបានអីដឹងដល់ឆ្នោតចេញហើយមិនដឹងថា A ចេញអី B ចេញអី C ចេញអី D ចេញអីដូចគ្នាសម័យកាលគណិតវិទ្យានៅពេលដែលដឹងចំនួននឹងហើយគណនាខាងឆ្វេងឃើញ100ខាងស្ដាំក៏ឃើញ100ណាខាងឆ្វេងឃើញ92ខាងស្ដាំក៏ឃើញ92អញ្ចឹងគេក៏រៀបចំឲ្យវាមានស្តង់ដារវាខ្នាតត្រឹមត្រូវអញ្ចឹងទៅស្រួលគេចងក្នុងប្រព័ន្ធក្បួនជើងនឹងនៅក្នុងប្រព័ន្ធលេខចេញអញ្ចឹងបើយើងអ្នកចាក់ប្រើក្បួនជើងលេខដែលត្រូវចេញនៅក្នុងប្រព័ន្ធឆ្នោតក៏លេខជើងដូចគ្នាដែរបើសិនជាគេប្រើក្បួនខុសគ្នាយើងមិនអាចតាមលេខណាចាក់បានទេអបប្រមាណលេខហាអានេះឧទាហរណ៍ណាឧទាហរណ៍មែនទេណាតិចថាម៉ែឧទាហរណ៍លេខលេខអីចឹងដូចឥឡូវដូច6កុដចឹង6កុដចេញហើយក្បួនចឹងនៅលេខ6មិនតាន់ចេញអាហ្នឹងគេហៅក្បួនដែលយើងត្រូវតាមអញ្ចឹងអាឆ្នោតប្រព័ន្ធ ដល់ឆ្នោតចេញហ្នឹងក៏ដូចគ្នាវាត្រូវតែត្រៀមចេញលេខ6ហើយយើងអ្នកចាក់នេះគេដានាក្បួនចឹងហ្នឹងទៅក៏លេខ6អា60ចេញហើយនៅលេខ6ម៉ែនិយាយនេះនិយាយមែនទេប្រយ័ត្នតែអត់ចាក់ម៉ែប្រាប់ត្រង់ត្រង់អត់ចាក់ប្រយ័ត្នចានឹងឲ្យបើហៅថាក្បួនចឹងក្បួនសុក្រិតហើយមានភាពលំអិតខ្លាំងមែនទេលំអិតយ៉ាងម៉េចទៅបានហាគ្រប់តួលេខទាំងអស់អត់មានបោកប្រាស់ភូតកុហកភូតផោថាត្រូវចេញលេខនេះទៅលេខនោះទេចុះវាខុស error ណាវា error ប្រព័ន្ធក្បួនហ្នឹងហើយយើងគណនេះឃើញលេខហ្នឹងដែលលុះត្រាតែម្នាក់ម្នាក់សម្រុកចាក់លេខណាលេខ06នោះវាច្រើនពេកទៅហ៎ណាក៏ចាក់ណាក៏ចាក់មិនដល់ប្រទេសចាក់ទៀតមើលអត់មានលុយសងត្រូវច្រើនពេកគេភ្នាល់គ្នាដើម្បីលុយចំណេញដល់ភ្នាល់គ្នាលុយខាត់ភ្នាល់ធ្វើអីលើកវេនលើកថ្ងៃទៅហើយដល់យើងចាក់តាមទៅអស់លុយដល់តែយើងឈប់ចាក់គេចេញផ្លេតហើយចាក់គេអញ្ចឹងព្រោះយើងអ្នកចាំងលុយនៅដៃគេគេដឹងថាលេខនឹងអត់មានអាណាចាក់សោះដាក់ផ្លេតទៅអញ្ចឹងប៉ុន្តែសួរថាលេខហ្នឹងចេញអីចេញចាគ្រាន់តែខាតចំណេញគេលើកចុះលើកឡើងវេនថ្ងៃអីចឹងទៅហើយកូនកូនទាំងអស់គ្នាចង់ចូលជាសមាជិក7ថ្ងៃ50000 15ថ្ងៃ80000មួយខែពីរបឹបគឺ150,000ហើយកូនកូនដែលចង់ទិញលេខហ្នឹងម៉ែបើកឲ្យព្រោះ18ឆ្នាំហើយម៉ែលក់លេខឲ្យតែអ្នករ៉ូស៊ីជាមួយម៉ែទេណាលក់ផលិតផលអីចឹងអ្នកខ្លះខ្វះ2 30000ណា5 6000ដុល្លារអីត្រូវការកាត់ផលិតផលអីចឹងក៏មកទិញលេខឲ្យទិញមិនដូចយើងអ្នកលេខឆ្នោតទៅក៏ឆ្នោតស៊ីក៏សើចផឹកស៊ីអាឆ្នោតត្រូវក៏សបាយអត់មានអីណាម៉ែអើយខ្ញុំជពាក់គេ1លាន2លានអូយមិនអ្នករ៉ូស៊ីទេហ្នឹងអ្នកអីទេកូនអើយមានប្តីលូដាក់ប្តីអាប្តីមកពីរោហត់ហើយគួរតែមកផ្ទះវិញឃើញប្រពន្ធស្រស់បោះមុខប្រឹមប្រៃមកលូអារឿងលបែកចឹងទៀតខ្ជិលតតធាក់វាយណាមកខ្មាស់ប្រុសដតីទៀតកុំឲ្យខូចចរិតប្រុសសុខចិត្តណាស់ជិះម៉ូតូទៅណាផឹកស៊ីផឹកអីស្ដាប់រឿងល្អល្អវិញល្អជាងហើយចេះឆ្ងល់មិនអត់ចូលចិត្តនៅផ្ទះនៅផ្ទះអត់ដែលបានស្ដាប់រឿងល្អល្អផងមួយមិត្តភក្តិនិយាយទៅរឿងកំ pl ែងនិយាយទៅរឿងរ៉ូស៊ីកន្លែងការងារថ្មីនេះព្រឹកខែនេះចេះចេះតកែនេះមានកម្រងចេះចេះអាអញ្ចឹងគួរគិតគូរឡើងវិញណាកូនសម្លាញ់ចិត្តហើយកុំភ្លេចជួយ like ជួយ share ម៉ែផងឲ្យម៉ែរំភើបចិត្តធ្វើលេខល្អល្អចែកជូនកូនទៀតជូនពរកូនកូនលុយចូលងាយងាយស្រួលស្រួលច្រើនច្រើនគ្រប់ពេលវេលាគ្រប់ទីកន្លែងមិនថាកូនលវរស់ស៊ីវក់វីធ្វើការញាប់ដៃញាប់ជើងមកមានញឹកអ្នកនៅផ្ទះមានដាដៃ100ទេឲ្យលុយលុតចូលកង់គ្រប់កងធនាគារពេញសិតទៅលុយក្នុងទូដែកលុយពេញហៀហោក្នុងកតាបក្នុងកបោស្ពាឲ្យសិតលុយហេងហេងគ្រប់គ្រប់គ្នា។